បច្ចុប្បន្នរថយន្តគឺមានច្រើនមែនទែនបងប្អូនហើយខ្ញុំជឿថាបងប្អូនពិបាកក្នុងការជ្រើសរើសរថយន្តដែលត្រូវចិត្តជាពិសេសតម្លៃក៏សំខាន់ដែរហើយតម្លៃធូរថ្លៃហើយរថយន្តល្អមាន option ច្រើនគឺជាជម្រើសរបស់បងប្អូនហើយឥឡូវនេះខ្ញុំមានរថយន្តមួយចង់ណែនាំបងប្អូនគឺ Voling Singchi សេរីឆ្នាំ2024ដែលមានតម្លៃក្រោម 30,000 ទេណាបងប្អូនហើយបន្តិចទៀតខ្ញុំនឹងបង្ហាញលក្ខណៈសម្បត្តិតែឥឡូវហ្នឹងបងប្អូនអាចមើលខាងក្នុងបងប្អូនឃើញទេអេក្រង់ធំផ្ដេកទំហំ 12.3 អ៊ីងមានកាមេរ៉ា360មានកុងទ័រ Digital ហើយអ្វីដែលពិសេសបងប្អូននេះមើលកន្លែងតាប់ឡូស្អាតទេបងប្អូនហើយប្រអប់លេខគឺជាប្រអប់លេខបច្ចេកវិទ្យារបស់អាល្លឺម៉ង់ណាបងប្អូនបាទគឺ7វគ្គ CVT បាទអូតូតែម្ដងហើយមានប្រាំងដៃក៏ដូចជាមានបច្ចេកវិទ្យាទំនើបផ្សេងទៀតហើយចង្កូតវិញ design បែបអក្សរ D ដែលមើលទៅគឺស្រស់ស្អាតខ្លាំងហើយបងប្អូនមើលកៅអីគេខ្មៅក្រឹបហ្មងស្អាតហើយអញ្ចឹងគេលយឥឡូវខ្ញុំនាំបងប្អូនចេញទៅមើលខាងក្រៅបន្តិចទៀតយើងនឹងចូលមកផ្នែកខាងក្នុងទៀតហើយផ្នែកខាងក្រៅខ្ញុំជឿថាបងប្អូនឃើញហើយប្រកបជាស្រឡាញ់ជាពិសេសជាមួយនឹងតម្លៃដែលធូរថ្លៃហើយមានការ design ស្អាតខ្លាំងបងប្អូននេះមើលផ្នែកខាងមុខជាមួយនឹងប៉ាណាស្អាតខ្លាំងជាមួយនឹងក្រូមេក្របក្របបែបហ្នឹងហើយនេះគឺជា Voling Singchi សេរីឆ្នាំ2024ដែលទៅតែមានលក់នៅស្រុកខ្មែរយើងទេហើយតម្លៃបងប្អូនបាទឃើញហើយប្រកាសជាភ្ញាក់ផ្អើលតែម្ដងដោយសារតែតម្លៃធូរថ្លៃមិនគួរឲ្យជឿត្រឹមតែ 23,800 ដុល្លារតែប៉ុណ្ណោះមកលើបងប្អូនមើលមកជុំជាមួយខ្ញុំសិនជាមួយនឹង model ថ្មីនេះហើយអ្វីដែលពិសេសគឺមានកាមេរ៉ា360ដូចខ្ញុំបញ្ជាក់បងប្អូនមុននឹងអញ្ចឹងនេះបងប្អូនហើយមានកាមេរ៉ានៅក្រោមនេះបាទហើយយ៉ាន់ក៏ជាប្រភេទយ៉ាន់អាលុយមីញ៉ូមទំហំ16អ៊ីងបាទនេះគឺមានក្រូមេយ៉ាងស្អាតបាទហើយខាងក្រោយរបស់គេនេះក៏មានការរចនាស្អាតដែរជាមួយនឹង stop ប្រភេទ LED ជាមួយនឹង sensor បាទចូលចតរហូតទៅដល់3គ្រាប់បាទហើយមានកាមេរ៉ាគ្រាប់ប៉ះសិនបាទបងប្អូនពេញចិត្តអាចអញ្ជើញមកសូរូមរបស់ Voling បាទហើយនេះគូតខាងក្រោយធំអាចដាក់ Voli បានច្រើនក៏ដូចជា Ivan បានច្រើនហើយនឹងមានកង់សកួរបាទហើយខាងក្នុងរចនាស្បែកពណ៌ខ្មៅមើលទៅស្អាតមែនទែនបាទហើយដំបូលពណ៌សបងប្អូនណាបាទអញ្ចឹងបងប្អូនចង់បានរថយន្តដែលមានតម្លៃអាចថា 20,000 ជាងមកមើល Voling Singchi សេរីឆ្នាំ2024នេះបានហើយយើងចូលទៅមើលផ្នែកខាងក្នុងបាទខាងក្នុងគឺជាចំណុចមួយដែលធ្វើឲ្យរថយន្តនេះកាន់តែស្អាតដោយសារតែមានការរចនាជាមួយនឹងស្បែកពណ៌ខ្មៅបាទអមជាមួយនឹងថ្នេរពណ៌ប្រផេះអញ្ចឹងទៅបាទមើលទៅកាន់តែធ្វើឲ្យរថយន្តនេះកាន់តែស្អាតហើយយើងជិះបាន5នាក់មកតលាយតែម្ដងរថយន្តនេះគឺអត់ធំពេកហើយក៏មិនទូចដែរអាចថាបរិបត្តិស្រុកខ្មែរសម្រាប់សមាជិកគ្រួសារ4ឬក៏5នាក់មកលមមតែម្ដងហើយការរចនាពូកកៅអីបាទគឺស្អាតខ្លាំងបាទនេះយើងអាចទាញមកបានហើយផ្នែកខាងមុខកាប៊ីនវិញគឺញាក់សាច់អេក្រង់នេះធំបាទភ្ជាប់ជាមួយនឹង Apple CarPlay និង Android Auto បានបាទជាពិសេសដៃចង្កូតរាងជាអក្សរ D បាទស្អាតខ្លាំងហើយអេក្រង់កុងទ័រធំបាទជាប្រភេទ Digital ផងដែរអ្នកធ្វើដំណើរផ្នែកខាងមុខបាទនេះបងប្អូនបាទបងប្អូនមើលតាប់ឡូរបស់គេនេះស្បែកបាទហើយនឹងថ្នេរពណ៌ប្រផេះជ័រហើយនឹងមានកន្លែងដាក់អីវ៉ាន់បាទម៉ាតលាយហើយកៅអីគេរចនាមកស្អាតបាទមើលទៅជាប្រភេទគេហៅថាបែបស្ពណ៌កដោបដងខ្លួនបានល្អបាទហើយជាប្រភេទបាទរថយន្តប្រើ Smart Key បងប្អូនហើយចំពោះកន្លែងចុចបញ្ជាទៅលើម្លុកម៉ាស៊ីនត្រជាក់នេះដូចក្របផ្ចាណូអញ្ចឹងស្អាតបាទនេះស្អាតខ្លាំងបាទកន្លែងនេះឡុងប្រលតែម្ដងអូខេឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងកន្លែងថកង់ឡានបាទនេះផ្នែកខាងក្នុងបាទកៅអីគឺជាប្រភេទកៅអីស្បែកប៉ុន្តែយើងប្រើដៃទាញណាបងប្អូនបាទអញ្ចឹងយើងអាចសេរីបានតាមរយៈការទាញបាទនេះកន្លែងហ្នឹងបាទហើយរចនាមកគឺក្តោបដងខ្លួនបានល្អហើយកន្លែងនេះវិញមានកម្រិតបាទខ្ពស់ទាបរបស់ headline នៅផ្នែកខាងមុខយើងអាចសេរីបាននេះសៅគេបងប្អូនស្អាតឥឡូវខ្ញុំដេប្រឆេះឲ្យបងប្អូនមើលបាទជាប្រភេទ Smart Key ណាបងប្អូនបាទនេះ
ចេញមកអេក្រង់គេមកឆ្ងាញ់អូខេវ៉ាវកាមេរ៉ា360អូខេចេញមកជុំរថយន្តហ្មងបងប្អូននេះកាមេរ៉ា360មកឆ្ងាញ់បើវល់មកជុំហើយបានវាចេញមកអញ្ចេះអូខេហើយចំពោះអេក្រង់បាទ Digital ជាប្រភេទអេក្រង់កុំព្យូទ័រនេះវិញក៏មើលព័ត៌មានបានច្បាស់ល្អដែរបាទមិនចាញ់អេក្រង់កំសានទេអូខេឥឡូវយើងចូលលំអិតផ្នែកខាងមុខទាំងអស់គ្នាបាទខាងមុខនេះគឺប្រើប្រាស់ជាមួយនឹងអំពូលគុជបាទចំនួន2គ្រាប់ហើយអំពូលនេះគឺអាចបាទសារ៉េឡើងខ្ពស់ទាបបានហើយនឹងមានបាទសញ្ញោស្អាតបែបហ្នឹងបាទហើយខាងក្រោមនេះគឺជាគេហៅថាភ្លើងកាត់អាប់បាទមួយគ្រាប់ទៀតហើយខាងក្រោមមានប៉ាណាក៏ដូចជាមានកាមេរ៉ានៅខាងក្រោមនេះមួយទៀតបាទបាទអញ្ចឹងរថយន្តនេះមានកាមេរ៉ា360ដូចខ្ញុំបញ្ជាក់មុនហ្នឹងអញ្ចឹងបាទអញ្ចឹងបងប្អូនដែលត្រូវការរថយន្តបាទលក្ខណៈគ្រួសារ SUV 5កៅអីបាទមានតម្លៃត្រឹមតែ 23,800 ដុល្លារអាចមកមើលបាទ Wuling Xingqi សេរីឆ្នាំ2024នេះបានយើងចូលមកដល់ម្លុកម៉ាស៊ីនបាទម៉ាស៊ីននេះគឺជាម៉ាស៊ីនសាំង 1.5 លីត្រហើយកម្រិតស៊ីប្រេងវិញ100គីឡូស៊ីត្រឹមតែ7លីត្រជាងទេបងប្អូនអញ្ចឹងសំចៃខ្លាំងអញ្ចឹងប៉ះសិនបាទស្រឡាញ់ពេញចិត្តរថយន្តបាទប្រភេទថ្មីដែលខ្ញុំបង្ហាញនេះអាចបាទទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដូចមានបង្ហាញនៅលើអេក្រង់ឬក៏ចូលទៅ page របស់ Wuling Cambodia ដើម្បីព័ត៌មានបន្ថែមអញ្ចឹងជាចុងក្រោយសូមអរគុណសូមជម្រាបលា